អ្នកទាំងអស់គ្នាតើសត្វពស់ហើយនឹងស្កាបើខាំគ្នាវិញតើមួយណាឈ្នះសត្វពស់ជាពិសេសគឺពពោះពេកវាគឺជាអាហារដ៏ឈ្ងុយឆ្ងាញ់របស់សត្វស្កាហើយសត្វស្កាគឺវាមានសមត្ថភាពខ្លាំងមែនទែនដែលអាចទិចខ្លួនរហ័សដូចជាព្រៃបន្ទោលអញ្ចឹងនៅពេលដែលសត្វពស់ព្យាយាមចាប់វានៅពេលការពារខ្លួនដើម្បីឲ្យសត្វស្កានឹងខាំបានហើយតើចុះមានរឿងអ្វីកើតឡើងបើសិនជាសត្វស្កានឹងត្រូវបានពស់វែកនឹងខាំវាត្រូវឬក៏ចាប់វាត្រូវនៅពេលដែលសត្វពស់ចឹកយើងឬក៏ចឹកសត្វដទៃទៀតពឺរបស់ពស់គឺវាទៅភ្ជាប់ខ្លួនជាមួយនឹងអាស៊ីទីលខូលីនរីសេបទ័រដែលវាអាចបាត់ជាមួយនឹងទំនាក់ទំនងណូរ៉ូនជាមួយនឹងសាច់ដុំហើយនៅពេលនោះគឺណូរ៉ូនហើយនឹងសាច់ដុំរបស់យើងលែងដំណើរការដែលធ្វើឲ្យយើងស្លាប់នោះឯងប៉ុន្តែចំពោះសត្វស្កាវិញវាមានអាស៊ីទីលខូលីនរីសេបទ័រដែលមានរូបរាងគឺដូចមនុស្សយើងហើយក៏ដូចសត្វដទៃទៀតដែរនៅពេលនោះហើយគឺពឺរបស់សត្វពស់គឺអាចមានអតិពលអ្វីទៅលើសត្វស្កាទាំងអស់និយាយឲ្យស្រួលយល់ទៅមានន័យថារូបរាងរបស់ពឹសរបស់សត្វពស់ហើយនិងរូបរាងរបស់អាសេទីលខូលីនរីសេបទ័ររបស់សត្វស្កាហ្នឹងគឺវាអត់ត្រូវគ្នានោះទេដូចនេះគឺពឹសរបស់សត្វពស់គឺអត់មានអត្ថប្រយោជន៍ទៅលើសត្វស្កានោះទេហើយនៅពេលដែលសត្វពស់ខំប្រឹងបិញចាប់សត្វស្ការហូតដល់អស់កម្លាំងនោះសត្វស្កាវានឹងប្រើចង្កូមដ៏មុតស្រួចរបស់វានឹងខាំសម្លាប់សត្វពស់នោះតែម្ដងដូចនេះរវាងសត្វស្កាហើយនិងសត្វពស់នៅពេលដែលប្រយុទ្ធគ្នាភាគច្រើនគឺសត្វស្កាវានឹងឈ្នះប៉ុន្តែបើសត្វស្កាមានប្រយោជន៍ជាមួយនឹងពស់ប្រភេទ Viper ឬក៏ Bow Constrictor វិញពេលនោះសត្វស្កាមាននឹងស្លាប់ដោយសារតែអាពស់ប្រភេទនេះគឺរបស់វាគឺមានរូបរាងត្រូវជាមួយនឹងអាអាស៊ីទីលខូលីនរបស់សត្វស្កាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះកុំភ្លេចឲ្យបេះដូងនិង Follow TikTok ម្នាក់មួយផង